ជូនអាដាមលោកជំទាវរដ្ឋមន្ត្រីនិងប្រធានស្ថាប័នដែលមានការពាក់ព័ន្ធដោយសារការជ្រើសរើសមន្ត្រីរាជការគឺជាកិច្ចការសំខាន់ពាក់ព័ន្ធទៅនឹងកំណែទម្រង់មុខងារសាធារណៈរបស់យើងនៅក្នុងអាណត្តិថ្មីខ្ញុំសូមផ្អាករាល់ការជ្រើសរើសមន្ត្រីទាំងក្នុងផែនការ2023ដែលនៅសេសសល់សម្រាប់ត្រៀមរៀបចំនៅពេលក្រោយពួកខ្ញុំឃើញអាដាមរដ្ឋមន្ត្រីមុខងារសាធារណៈបានស្នើសុំនៅក្រសួង3ដើម្បីរៀបចំនីតិវិធីប្រឡងនៅក្នុងឆ្នាំ2023នេះអញ្ចឹងគឺគណៈកម្មការជាតិពាក់ព័ន្ធទៅនឹងការកំណែទម្រង់មន្ត្រីសាធារណៈមុខងារសាធារណៈនេះដែលក្នុងនោះកំពូលនិនមួយដែលសំខាន់គឺការប្រឡងនេះឲ្យសក្តិភាពគឺជាគោលដៅធំសម្រាប់រដ្ឋាភិបាលថ្មីអញ្ចឹងដើម្បីឲ្យចេញទៅប៉ាតែម្ដងគឺសក្តិភាពតែម្ដងតាមយន្តការថ្មីគឺខ្ញុំសូមផ្អាកការប្រឡងជ្រើសរើសមន្ត្រីចាប់ពីពេលនេះទៅរហូតទៅដល់ការរៀបចំគណៈកម្មការនិងយន្តការថ្មីដែលបានរៀបចំក្នុងពេលឆាប់ៗខាងមុខរួចបាទអញ្ចឹងសូមអាដាមលោកជំទាវទទួលជាព័ត៌មានឲ្យអនុវត្តហើយក៏សូមមុខងារសាធារណៈសូមទទួលនិងអនុវត្តតាមប្រកាសនេះបាទ